ូវចំពោះលំហាត់ទី3ចំពោះលំហាត់ទី3អឺយើងធ្វើដោយចាប់ដងអញ្ចឹងអឺបាវចនាយើងធ្វើនៅជំហៀងខាងឆ្វេងបន្ទាប់មកចាំយើងសម្អាតយកតម្រឹមកណ្ដាលអញ្ចឹងណាបាទអញ្ចឹងចំពោះបាវចនាហើយនឹងពាក្យសំច្បាប់នេះគឺយើងធ្វើសរសេរវាហើយនៅជំហៀងខាងឆ្វេងបន្ទាប់មកយើងចាប់ផ្ដើមពីខ្ញុំបាទនេះទើបយើងកំណត់ទើបយើងកំណត់វាអញ្ចឹងការកំណត់យើងចង់ដឹងលំហាត់នេះយើងកំណត់យ៉ាងម៉េចអឺបើវាមាន software យើងសម្រាប់មើលយើងដឹងថាការកំណត់នេះគឺគេប្រើត្រីកោណត្រីកោណ2នេះគេឲ្យឈ្មោះថាត្រីកោណតម្រឹមកថាខណ្ឌអញ្ចឹងការផ្លាស់ទីត្រីកោណនេះយើងផ្លាស់ទីនៅពេលដែលយើងសរសេរពាក្យសុំច្បាប់រួចហើយពាក្យសុំច្បាប់នេះកំពុងស្ថិតនៅទីតាំងនៅផ្នែកខាងឆ្វេងយល់ហើយចឹងបាទពេលដែលយើងសរសេរពាក្យសុំច្បាប់រួចហើយយើងចុះបន្ទាត់មកទើបយើងកំណត់ត្រីកោណស្ដាប់តើណាបាទយើងកំណត់ត្រីកោណនេះដោយយើងចាប់ទាញត្រីកោណខាងក្រោមមកឲ្យនៅត្រង់កន្លែង2សង់ទីម៉ែត្រហើយយើងទាញត្រីកោណខាងលើឲ្យនៅត្រង់4សង់ទីម៉ែត្របន្ទាប់មកទៀតយើងកំណត់ឲ្យយកពាក្យថាតម្រឹមសងខាងអញ្ចឹងខ្ញុំធ្វើលំហាត់នេះឲ្យមើលក្បាលបរោលបន្តិចអឺឧបមាថាខ្ញុំបើកស្លឹកថ្មីមកអញ្ចឹងបាវចនាចាប់ពីថ្ងៃទៅយើងលែងខ្វល់ហើយយើងអាចធ្វើតែម្ដងហើយយើងចម្លងយកមកដាក់ក៏បានដែរឧទាហរណ៍ថាខ្ញុំមានបាវចនារួចហើយខ្ញុំធ្វើរួចហើយអញ្ចឹងអឺឧទាហរណ៍ថាខ្ញុំមានបាវចនាមួយដែលសរសេរអំពីហ្នឹងឧទាហរណ៍ខ្ញុំទៅបើករមើលសិនបាវចនាឥឡូវលំហាត់នេះយើងធ្វើបាវចនាមានវិធីមួយទៀតយើងធ្វើបាវចនាយើងបើកស្លឹកថ្មីមកហើយយើងធ្វើបាវចនាដល់យើងវាយយើងវាយក្នុងប្រអប់នេះហៅថាអត្ថបទអង់គ្លេសថា text យើងគូប្រអប់មកយើងចុចលើ text ហ្នឹងមកបន្ទាប់មកយើងគូហើយមើលសំរុំប៉ុនបាវចនាយើងវាយណាវិជាណាចក្រកម្ពុជាណាបាទយើងវាយពាក្យទៅព្រាជាណាចក្រណាលោកតនាបាត់ហើយសាក់ថ្មីព្រាជាណាចក្រកម្ពុជាបាទក្តារចុចខ្ញុំវាខូចយើងវាយបានមួយជាហៀនណាព្រះរាជាណាចក្រព្រាជាណាចក្របាទបាទបាទមកបាទចុចខ្ញុំចុចទៅច្រាស់ណែបាទពីនេះវាខូចរាជាណាចក្រកម្ពុជាមើលខុសមកជាហៀងខូចស៊ីមកជាហៀងរាជាខុសចុចលេងចាញ់ហើយជាណាចក្រណាចក្រកម្ពុជាកម្ពុជាអញ្ចឹងយើងអ៊ីនធើមកជាតិហើយយើងវាយធម្មតាជាតិដកគ្នាហ្មងបាទសាសនាព្រះមហាក្សត្រមហាក្សត្រតជើងរនេះណាតោះមកយើងនេះនឹងដាក់ក្បាច់ទៅហើយក៏បានហើយយើងចាំឆ្លាក់ហើយក៏បានឥឡូវលោកគ្រូចាប់ដើមសរេវាសំរុំដាក់ក្បាច់ហើយសិនចាំសរេណាឆ្លាក់អឹកយកកណ្ដាលមកតោះយើងយកអីគេមូលឡាយណាហើយនេះយើងអត់នេះទេយើងគាត់នឹងដាក់ដាក់ទេអញ្ចឹងណាបាទតាប់មកយើងយកកណ្ដាលមកបាទកណ្ដាលគូមកអញ្ចឹងណាខ្ញុំចុចខុសតាប់មកយើងដាក់ក្បាច់ឲ្យហើយយល់ទេអញ្ចឹងដាក់ក្បាច់យើងចូលឡាយណាចូលតួអក្សរពិសេសហើយឡាយនេះវិញដេញចឹងយើងរើសម៉ូដទៅឥឡូវអត់មកដែរយើងចង់បានម៉ូដនេះណាថោណាបន្តមកយើងយកម៉ូដណាមួយទៀតអត់មកយើងយកសញ្ញាសុភៅបាទបន្តមកយើងនេះដៃគូវាច្រាស់មកវិញណាបាទអានេះងើយនេះងើយពឹងងើយអានេះងើយដែរយល់ចឹងហេបើយើងដាក់ខុសវាអត់ស៊ីចង្វាក់គ្នាបន្តមកយើងចង់ឲ្យអានឹងទូចក៏បានដែរយើងជ្រើសលើវាហើយយើងសរេរខ្នាតអក្សរនេះយកទៅដាក់ទៅទៅវាទូចហើយយល់អញ្ចឹងប៉ណ្ណឹងហើយយើងក៏រួមវាមក
យោជន៍វាយើងធ្វើអញ្ចឹងយើងអាចបង្កើតកាលទីតាំងលើបានចង់ដាក់នៅកន្លែងណាក៏បានដែរឃើញអញ្ចឹងមកឆ្វេងហើយយើងចង់បដូរទីតាំងបើយើងចង់សេរីយើងចុចនេះយើងសេរីព្រីកធំតូចណាបើយើងចុចទីនេះសេរីគាត់ទ្រូងធំធំទាំងអស់ទាំងបណ្ដោយទាំងទាំងណាអញ្ចឹងយើងមានមធ្យោបាយច្រើនណាសម្រាប់ធ្វើអញ្ចឹងពេលដែលយើងបានប៉ុណ្្នឹងហើយតែមកយើងទៅសរសេរអីទៀតហើយយើងជួយទៅមើលចាប់ដើមអានេះយើងវាអត់តកតងជាមួយនឹងលើប្លង់នៃសិលបិកាយើងទេយើងអាចចល័តវាយកទៅដាក់ទីតាំងណាក៏បានដែរយើងអត់បញ្ហាទេយើងធ្វើវាហើយយើងចាំសេរីវាដាក់ក្រោយក៏បានដែរចំណែកអ្វីដែលយើងត្រូវគិតលំហាត់ទី4របស់យើងនេះយើងមើលនៅត្រង់ទម្រង់លំហាត់ទី4យើងឃើញថាយើងចាប់ផ្ដើមវាយពាក្យសំច្បាប់យល់ទេអញ្ចឹងបាទចាប់ផ្ដើមវាយពាក្យសំច្បាប់នៅជំហានខាងណាបាទអញ្ចឹងយើងវាយទៅយើងចុះបន្ទាត់ឲ្យនៅក្រោមនេះទោះតនិចកំពុងរលូតនេះនៅជួរលើបំផុតហើយអញ្ចឹងយើងចុះបន្ទាត់ធ្វើម៉េចឲ្យនៅក្រោមពាក្យប្រជាណាចក្រកម្ពុជាយើងចុះបន្ទាត់មកប្រើក្របចុចចុះ enter បញ្ចូលបាទអញ្ចឹងហើយយើងវាយថាពាក្យសំច្បាប់បាទក្តារចុចខ្ញុំខូចមួយចង្កៀងពាក្យសំច្បាប់សំច្បាប់បាទបន្តមកនេះតង់នេះដែលយើងត្រូវគិតចូលម្ដងឡើងហ្នឹងទៅយើងត្រូវគិតអំពីការកំណត់បាទដើមមថាខណ្ឌអញ្ចឹងទី1យើងយកតម្រឹមសងខាងសិនយល់បាទអញ្ចឹងតម្រឹមសងខាងបន្តមកយើងសេរីទីកោនទីកោនយើងចាប់អាក្រោមកាលណាយើងចាប់ទីកោនខាងក្រោមទីកោនតម្រឹមកថាខណ្ឌនេះទីកោនខាងក្រោមយើងចាប់មកវាដោយទាំងទីកោនលើដែរគឺយើងចាប់ទីកោនខាងក្រោមឲ្យជាប់ទាញដល់2សង់ទីម៉ែត្របន្តមកទីកោនខាងលើ4សង់ទីម៉ែត្រយល់ទេអញ្ចឹងអញ្ចឹងក្នុងការប្រើប្រាស់តម្រឹមសងខាងមានន័យថាយើងសរសេរដោយមិនបាច់ចុះបន្ទាត់ទេបើវានៅកថាខណ្ឌដដែលយើងគ្រាន់តែចិត្តដល់រឹមទំពក់រឹមអត្ថបទយើងដកឃ្លាមកវាចុះបន្ទាត់ខ្លួនវាយល់ទេបាទបើទាញទៅកោនរបស់ចុចតម្រឹមសងខាងបាទអា2ហ្នឹងអា2នេះចុចអណាមុនក៏បានដែរអញ្ចឹងទាញមុនចុចអណាមុនក៏បានពេលទាញទៅចុចក៏បានបាទយល់ទេបាទអញ្ចឹងពេលដែលយើងទាញអត្តន័យរបស់វាការដែលយើងទាញទីកោនតម្រឹមកថាខណ្ឌនេះបានន័យថាយើងចាប់ដើមបន្ទាត់គឺវាចាប់ដើមចូលបន្ទាត់ចម្ងាយ4សង់ទីម៉ែត្រដោយទីកោនខាងលើយល់ទេចឹងពេលដែលយើងវាយអត្តបទមកដល់ត្រឹមព្រំដែនឬក៏ហៅថាខ្សែបន្ទាត់នេះគឺពេលវាចុះបន្ទាត់ខ្លួនវាយើងដកឃ្លាហើយសិនណាចិត្តដល់ហ្នឹងយើងដកឃ្លាបន្ទាប់មកវាចុះបន្ទាត់ខ្លួនវាពេលដែលវាចុះបន្ទាត់ខ្លួនវាគោរពតាមទីកោនខាងក្រោមអញ្ចឹងយើងនៅតែវាយរបៀបនឹងរហូតដល់ចុងខាងនេះយើងចុះបន្ទាត់យើងចុះបន្ទាត់នឹងយើងដកឃ្លាឲ្យវាចុះខ្លួនវាយល់ទេអាហ្នឹងកថាខណ្ឌតែមួយក្នុងកថាខណ្ឌដដែលយើងមិនបាច់ប្រើក្របអ៊ីនធឺនេះទេប៉ុន្តែនៅពេលដែលចូលកថាខណ្ឌថ្មីវាចាប់ផ្ដើមបន្ទាត់សាថ្មីយើងចុចអ៊ីនធឺពេលដែលយើងចុចអ៊ីនធឺវាចូលបន្ទាត់ខ្លួនវាគោរពតាមទីកោនលើទៀតយល់ទេចឹងឥឡូវឧទាហរណ៍យើងចាប់ផ្ដើមលំហាត់ហ្នឹងជួយប្រាប់លោកគ្រូថាវាយពាក្យអីទៀតហ្នឹងខ្ញុំហ៎ខ្ញុំបាទខ្ញុំបាទបាទក្របចុចខ្ញុំខូចមួយចិញ្ចៀនឬហ៎ដាក់គ្នាឬហ៎បាទឬនាងខ្ញុំនាងខ្ញុំបាទសុបឬនាងខ្ញុំបាទមើលសខ្ញុំចាំមិនទៅណាខូចមកជាហៀងជួយខាងនេះវិញវែងដៃណាឬនាងខ្ញុំចេញសអុំអញ្ចឹងបាទទៅណាណីឬនាងខ្ញុំក្របចុចខ្ញុំខូចអញ្ចឹងខ្ញុំចេញស្អាតឡើងវិញណាបាទក្របចុចខ្ញុំខូចហើយបាទក្តារចុចខ្ញុំចាប់មែនទេអើយខូចបាត់ហើយក្របចុចខ្ញុំខូចណាបាទ
ខ្ញុំហើយចុចចុចយើងចុចចុចវាទៅណាបាទយើងចុចចុចទៅពេលទីចិត្តដល់ចិត្តដល់នេះយើងដក clear នេះចិត្តដក clear នេះយើងអត់ចុះ enter ទេណាយើងដក clear ពេលយើងដក clear ពុបពេលយើង save តទៀត save ទៅវារត់ចុះបន្តដល់ខ្លួនវាដល់ស្វ័យវត្តហើយវាគោរពតាមទីកោនខាងក្រោមឥឡូវពាក្យអីតទៀតជាជាឃើញគេចុះបន្តខ្លួនវាបាទបន្តមកទៀតហើយវាទាញអត្តបត្តិឃើញវាទាញវាទាញមកឲ្យគៀកហ្មងឃើញទេហើយទៀតចុចទាំងអស់ហើយចុចរួចបំរើការងារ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 នៅហើយចុចចុចទៀតខានអញ្ចឹងហ៎បាទដូចមកទេនេះមកការងារនៅអញ្ចឹងហ៎អូក្រាប់ចុចមកការងារនៅហើយចុចចុចហ៎ហើយអស់នៅចូលបន្តទៀតនេះខាន់សិនណាហើយទៀតហើយសូមគោរពជូនមកនេះតែអញ្ចឹងយើងដក clear មួយសិនហើយសូមគោរពជូនហើយចូលបន្តទៅវិញយល់ទេសូមគោរពជូនណាអញ្ចឹងហ៎នៅកដាលហ៎អញ្ចឹងយើងចុចបន្តមកណាសូមគោរពជូនអញ្ចឹងយើងសេតាមទៀតមកសូមចាំម្ដងចុច enter បាទហើយចុច enter សិនមកហើយចាំចុចបន្តធ្វើមួយទៀតអាហ្នឹងវានៅខ្ញុំសូមគោរពជូនណាសូមគោរពជូនជូនបាទកដាលចុចនេះលាក់មើលតិចយកយ៉ាមែនទេណាសូមគោរពជូនចឹងនេះស្រាច់ហើយណាអូវិលមកគោរពជូនសេវាជួយចាប់តមកឥឡូវចូលលោកគោវិញទៅហើយលោកហ៎អោលោកចូលលោកគោណាអស់ហើយចុចចុចអស់ហើយអស់ណាបាទទៀតហ៎ដល់ព្រាមហ្មងតាមរយៈបាញ់អញ្ចឹងតែពាក្យហ្នឹងយើងមើលការដែលយើងសរសេរនេះយើងមើលត្រង់នេះសូមគោរពជូននៅកដាបន្តតាមរយៈតាមរយៈនេះដើមបន្ទាត់អញ្ចឹងយើងចាប់ផ្ដើមសរសេរតាមរយៈនេះមកយើងចុះបន្ទាត់ពីទុំនេះមកបាទដល់ព្រាមសិនមកហើយសេតាមរយៈណាតាមរយៈហើយទៀតដកគ្នាតាំងតិចទេចុចចុចដកចុចដកគ្នាហើយលោកណាហើយចុចទាំងអស់ហើយហើយមកទៀតហើយចុចបន្តតាមបន្តថ្មីឬអត់តាមបន្តថ្មីនោះដែរតាមបន្តថ្មីហ៎អញ្ចឹង enter អញ្ចឹងហ៎ឯទៀតសូមលោកប្រធានអញ្ចឹងអាកន្លែងហ្នឹងយើងធ្វើបានធ្វើលំនាំដូចគ្នាទេយល់ទេអញ្ចឹងលោកគ្រូគាត់ចង់ប្រាប់ថាដល់ត្រឹមនេះកន្លែងនេះយើងចាប់ដើមដកទីកោននេះវិញនេះយើងសេរីនេះសេរីខុសតើនេះពួកអាលើណាក្រោមវាចុះបន្តខុសគ្នាអញ្ចឹងយើងអាចសេរីទីកោនតែជួនហ្នឹងឯងយើងសេរីតែជួនហ្នឹងឯងហើយយើងយកវាទៅដាក់កដាក្រោមពេលអត់ចាំមើលណាចាំមើលសញ្ញានេះសញ្ញានេះពេលយើងចុចទៅទីតាំងនេះវានៅក្នុងរូបតាមទីកោននេះយើងចុចអានេះនៅនេះតែចុចអានេះវាបាត់ទូនទីទីកោនហ្នឹងយើងសេរីរួចហើយយល់ចឹងហើយយើងចាំយើងឆ្លាក់យើងអីយើងឆ្លាក់ធម្មតាស្អីស្អីយើងស្អាតចិត្តយើងយល់ចឹងបាទហើយអានេះយើងអាចកិលទីតាំងសេរីយកកដាលឬអីស្អាតចិត្តយើងហើយពាក្យសុំច្បាប់នេះក៏យ៉ាងដូចគ្នាយើងទាញយកមកកដាលមកហើយយើងចុចលើវាពីរដងហើយយើងឆ្លាក់វាឬក៏ធ្វើឲ្យវាដិតស្អាតចិត្តយើងហើយខាងក្រោមដូចគ្នាទាំងអស់ដូចតែមេរៀនមុនអញ្ចឹងមានបញ្ហាអត់អត់ដល់ហ្នឹងយើងចុចឲ្យមួយទៀតណា